បន្ទាយក៏ខ្ញុំសូមជំរុញបន្ថែមលឿនសង្គ្រាមគណធំនៅទីរមខេតឯកឧត្តមអភិសន្តិបណ្ឌិតស.សុខាស្នៅក្រុមកាងាររៀបចំសង្គ្រាមនិងប្រតិការកំសានថែមទៀតតាមបណ្ដាស្រុកក្នុងខេតព្រៃវែងចង់ភ្លឺខ្លាំងក្បបានភ្លឺល្មមក៏បានខំខំนําពណ៌ជាតិស្រុកស្អាតហើយជួបបានយូរ ពិវតិការអធិបតីនៃពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អគារសិក្សាថ្មីនៅសាលាបឋមសិក្សាថ្ណោតស្ថិតនៅក្នុងភូមិថ្ណោតខុំថ្ណោតស្រុកកញ្ជ្រាចខេត្តព្រៃវែងដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចកុលាហមសកេញនិងលោកចំទៀវនៅរសៀលថ្ងៃទី22ខែមិនិលឆ្នាំ2024នេះឯកឧត្តមអភិសិន្ទិបណ្ឌិតសសុខាអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧហាព្យតិយ៍នឹងជាប្រធានក្រុមការងាររៀបរ th បាតចំលូឋានខេត្តព្រៃវែង បានលើកទឹកចិត្តក្រុមការងារជុំមូលដ្ឋានរដ្ឋបាលស្រុកនិងសហភាពសហព័ន្ធយុវជនកម្ពុជាប្រចាំស្រុកនេះមួយនេះសហការរៀបចំសង្ក្រាននិងកម្មវិធីកម្សាន្តផ្សេងៗទៀតឲ្យបានអធិកអធម បាក់តាមអាយឧត្តមអភិសន្តិបណ្ឌិតស.សុខាការរៀបចំកម្មវិធីសង្ក្រាននឹងព្រឹត្តិការណ៍កំសាន្តសបាយតាមបណ្ដាស្រុកនានាគឺដើម្បីផ្តល់បរិយាកាសសបាយរីករាយជូនប្រជាពលរដ្ឋរួមទាំងយុវជននិងយុវតីជាពិសេសសម្រាប់ប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដាភូមិឃុំក្នុងស្រុកមានភូមិសាស្ត្រឆ្ងាយពីទីរមខ័តព្រៃវែងដែលអាចនឹងជួបការលំបាកនៅក្នុងការធ្វើដំណើរទៅកំសាន្តនៅទីរមខ័តក្នុងម្យ៉ាងទៀត កដំបីរួមចំណែកកាត់បន្ថយការធ្វើចរាចរតាមដងផ្លូវនេះឱកាសពិធីបនជូលឆ្នាំប្រពៃណីជាតិដែលអាចមានការប្រជុំលើគூរធណៈចរាចរ។ប្លែកអំពីការរៀបចំសង្ក្រានឆ្នាំថ្មីនេះដែរឯកឧត្តមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីបានរំលឹកជូនអង្គពិធីអំពីប្រវត្តិដើកាលពីការទូតនីតិជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តព្រៃវែងឯកឧត្តមក៏ធ្លាប់បានដឹកនាំក្រុមការងារសហការជាមួយរដ្ឋបាលស្រុកនិងភិគីប្រពន្ធរៀបចំកម្មវិធីសង្ក្រានឆ្នាំថ្មីជាលើកដំបូង នៅក្នុងស្រុកកញ្ជ្រាចខេត្តព្រៃវែងដែលកាលនោះមានការជួបរំកំសាន្តសប្បាយយ៉ាងច្រើនកកកពីសំណាក់បងប្អូនប្រជាពលរដ្ឋគមីចាស់ប្រុសស្រីទាំងអ្នកក្នុងមូលដ្ឋានស្រុកនិងអ្នកអញ្ជើញមកពីបណ្ដាស្រុកជុំវិញព្រឹត្តិការណ៍សង្ក្រានព្រៃវែងនឹងត្រូវរៀបចំឡើងចាប់ពីថ្ងៃទី12ដល់ថ្ងៃទី16ខែមេសាឆ្នាំ2024ដោយមានពិធីសាសនានិងកម្មវិធីកំសាន្តសប្បាយយ៉ាងច្រើនសម្បូរបែបកាលពីប្រឹកថ្ងៃទី22ខែមីនាឆ្នាំ2024នេះលោកជុំទៀវញ៉ែមសខនសខេង អាយក្រមភិសន្តេមណ្ឌលសុខានិងលោកជំទាវកែសុនសុភីសុខាបានចូលរួមជិះអធិបតីនៅក្នុងពិធីក្រុងព្រៃវែងដើម្បីត្រៀមរៀបចំប្រតិការសង្គ្រាមព្រៃវែងឆ្នាំ2024នៅសួនច្បារសំដេចអគ្គមហាធិបតីសាជាស៊ីនក្រុងព្រៃវែងចាំភ្លឺខ្លាំងកបានភ្លឺលំមកបានឃំខេមនាំពណ៌ជាតិស្រុកស្អាតហើយជួបបានយូរ